លបែងស៊ីសងជុលមួនតាមអនឡាញមួយកន្លែងនៅភូមិហនុមានឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវកំពុងបើកលេងយ៉ាងរំភើយប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាពទីតាំងបោះលបាយស៊ីសងតាមប្រព័ន្ធអនឡាញប្រភេទមន់ជុលតាមទូរទស្សន៍កំពុងតែបើកលេងយ៉ាងគគ្រឹកគគ្រេងនៅក្នុងភូមិហនុមានឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវអ្នកដែលមកលេងជីសុតតែឡានទំនើបទំនើបមកជុលលេងជារៀងរាល់ថ្ងៃដើម្បីបំវៀងដានសំលេងអ្នកហូម្ចាស់ទីតាំងបានចាក់ធុងបាសបំពងសំលេងឮបន្លប់សំលេងអ្នកលេងមិនអោយឮសំលេងចេញមកក្រៅប្រជាពលរដ្ឋឆ្ងល់ថាតើហេតុអ្វីបានជាអាជ្ញាធរសមត្ថកិច្ចក្នុងមូលដ្ឋានមិនមានវិធានការបង្ក្រាបសោះឡើយប្រជាពលរដ្ឋបានលើកបន្តទៀតថាបលបាយស៊ីសងប្រភេទមន់ជុលតាមប្រព័ន្ធអនឡាញនៅក្នុងទីទួលកណ្ដាលវានេះមិនដែលឃើញអាជ្ញាធរសមត្ថកិច្ចណាចុះបង្ក្រាបសោះឡើយទុកអោយបលបាយប្រភេទមន់ជុលតាមប្រព័ន្ធអនឡាញនេះដំណើរការយ៉ាងរលូននិងពង្វក់អ្នកញៀនលបែងចាញ់ម្នាក់អស់លុយរាប់ពាន់ដុល្លារក្នុងមួយថ្ងៃមួយថ្ងៃប្រជាពលរដ្ឋមានការសង្ស័យថាប្រហែលជាអាជ្ញាធរនិងសមត្ថកិច្ចនៅក្នុងមូលដ្ឋានទៅរើគ្នាអស់ហើយមកទៅបានជាបើកដៃឲ្យមានបនលបែងស៊ីសងទាំងនេះហើយទើបបានជាបើកលេងបានយ៉ាងរលូនដោយគ្មានខ្លាចអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធចុះមកបង្ក្រាបតរតែសោះប្រជាពលរដ្ឋសំណូមពរដល់លោកឈៀនផណ្ណារ៉ានងការខេត្តតាកែវគួរមានវិធានការចាត់កម្លាំងក្រមអវ៉ាត់ចុះបង្ក្រាបបទលបែងស៊ីសងខាងលើនេះផងដើម្បីស្របតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលដែលដាក់ចេញដោយក្រសួងមហាផ្ទៃអង្គភាពសារព័ត៌មានយើងខ្ញុំនឹងធ្វើការផ្សាយជាបន្តបន្ទាប់ប្រសិនបើមានការបញ្ចូលបកស្រាយពីអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធឬសម័យភាគីពាក់ព័ន្ធណាមួយរវាងរៀងរាល់ម៉ោងធ្វើការដើម្បីឲ្យពលរដ្ឋអស់មន្ទិលសង្ស័យក្រុមហ៊ុន OS Rivel Marketing Cambodia សម្ផស្សសុខភាពឧត្តមភាពធីម Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ